បាទសួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍កម្មការឆានែលឆានែលណាម YouTube ទាំងអស់គ្នាម្ដងទៀតបាទបាទថ្ងៃនេះវេលានេះម៉ោងនេះខ្ញុំមានវីដេអូមួយចង់ធ្វើការសែចែកជូនអ្នកទាំងអស់គ្នាណាគឺតាក់ទងពីសេវាកម្មរបស់ក្រុមហ៊ុនស្មានបាទអូខេបាទអញ្ចឹងក្នុងការប្រម៉ូសិនក្រុមហ៊ុនស្មានគឺក្នុងឱកាសបុណ្យបាទអំទូកបាទជាបុណ្យប្រពៃណីខ្មែរយើងហ្នឹងគឺបាទក្រុមហ៊ុន Smart បានធ្វើការបន្ថែមលុយ 1,000% តែម្ដងរាល់ការបញ្ចូលទឹកប្រាក់បាទគឺសិលាការ5,000និងសិលាការ10,000រៀលបាទអញ្ចឹងលុយបន្ថែមហ្នឹងគឺបន្ថែម 1,000% អ្នកទាំងអស់គ្នាអាចធ្វើការប្រើលើអ៊ីនធឺណិតការផ្ញើសារនិងទេទៅកាន់ប្រព័ន្ធរបស់គ្នាបានផងដែរបាទហើយសុពលភាពរយៈពេល5ថ្ងៃបាទអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាធ្វើការបញ្ចូលទឹកប្រាក់ចំនួនសិលាការ5,000គឺទទួលបាន5ដុល្លារណាសិលាការ5,000ទទួលបាន5ដុល្លារហើយសិលាកាត10,000រៀលទទួលបានទឹកប្រាក់10ដុល្លារហើយអាចប្រើលើអ៊ីនធឺណិតការផ្ញើសារនិងតែទៅកាន់ប្រព័ន្ធដូចគ្នាហើយសុខភាពរយៈពេល5ថ្ងៃបាទអូខេអញ្ចឹងនេះជាប្រម៉ូសិនពិសេសរបស់ក្រុមហ៊ុន Smart សម្រាប់បើអបអរពិធីបុណ្យអំទូកបាទអូខេអញ្ចឹងអ្នកទាំងគ្នាអាចធ្វើការបញ្ចូលទឹកប្រាក់ទៅបាទតនគេប្រម៉ូសិនតនគេបន្ថែមលុយ 1,000% តែម្ដងបាទយើងអាចប្រើលើអ៊ីនធឺណិតបាទលើ Facebook YouTube ជាដើមណាអូខេអូខេវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេចង់ធ្វើការសែចែកជូនអ្នកទាំងអស់គ្នាឲ្យបានដឹងតាក់ទងពីការបញ្ចូលទឹកប្រាក់បន្ថែមលុយ 1,000% បាទសម្រាប់ប្រព័ន្ធ Smart បាទអូខេអញ្ចឹងមានចង្អល់ឲ្យអាចធ្វើការ comment ក្រោម channel ខ្ញុំបាទបាទណាបាទគាំទ្រ channel ខ្ញុំបាទសូមជួយមើលវីដេអូខ្ញុំបាទបានចប់ផងណាបាទហើយកុំភ្លេចចុច Like Share ព្រមទាំងចុច Subscribe ហើយនិងចុចរសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបាទបន្ថែមទៀតបាទអរគុណច្រើនចំពោះការទស្សនាទាំងអស់គ្នាណាសំណាងល្អបាយបាយ